ផ្ទុយទៅវិញសីហនុបានងើបឡើងវិញជាថ្មីម្ដងទៀតពី3ថ្ងៃក្រោយពីការលាងសាយយភោចពេលល្ងាចដ៏គួរឲ្យចងចាំនេះបណ្ដាមិត្តចិនរបស់យើងបានរៀបចំផ្សព្វផ្សាយក្នុងពិភពលោកទាំងមូលនៅឈុតរូបថតជាច្រើនដោយនាំផុសតាងមកបង្ហាញពីដំណើររស់ឡើងវិញរបស់ខ្ញុំវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុធំធំក្នុងពិភពលោកលើកលែងតែវិទ្យុរបស់ប្រទេសវៀតណាមនិងសហភាពសូវៀតបានយកព្រឹត្តិការណ៍នេះទៅផ្សាយជាបន្តទៀតហើយគេបានវិនិច្ឆ័យអំពីបំណងរបស់ពួកចិនមិនត្រឹមតែបង្ហាញផុសតាងឲ្យឃើញថាខ្ញុំពិតជានៅមានព្រះជន្មនិងមានសុខភាពល្អប៉ុណ្ណោះទេប៉ុន្តែគេបានរៀបចំឲ្យខ្ញុំសម្ដែងតួនាទីដ៏សំខាន់មួយនៅក្នុងកម្ពុជាប្រជាធិបតេយ្យមួយដែលកំពុងលិចលង់ថែមទៀតនេះជាការយកចិត្តទុកដាក់ដែលធ្វើឡើងយ៉ាងប៉ិនប្រសប់ពីទៅ3ថ្ងៃមុនការជប់លៀងអាហារពេលល្ងាចនេះលោកអៀងសារីដែលទើបនឹងត្រឡប់មកពីអង្គការសហប្រជាជាតិបានឲ្យអង្គរៈម្នាក់ក្នុងចំណោមអង្គរៈជាច្រើនរបស់គាត់នាំយកមកថ្វាយខ្ញុំនៅគ្រឿងបរិភោគមួយកញ្ចប់ដែលមានជាពិសេសថ្លើមកងានប្រទេសបារាំង Fromage ប្រទេសស្វីសសាច់ក្រកធំនិងសាច់ក្រកនៃប្រទេសអ៊ីតាលីនិងសហព័ន្ធអាល្លឺម៉ង់ឡាក់និងឡាក់ចូលនឹកស្រមៃពីអត្តពលមកលើអ្នកលមោបស៊ីម្នាក់ដូចជារូបខ្ញុំទៅមើលពិតហើយរបស់របរទាំងនេះมันធ្វើឲ្យខ្ញុំភ្លេចទូរគតភាពនិងទុក្ខវេទនារបស់ប្រជាជនខ្ញុំនិងបណ្ដាសមាជិកនៃព្រះញាតិវង្សខ្ញុំដែលកំពុងរស់នៅតាមសហករណ៍នានាដូចជាឋាននរកដែលនៅឆ្នាំ1985ខ្សែភាពយន្តមួយរបស់អាមេរិកកាំងបានដាក់ចំណងជើងថាវាលពិឃាតឡើយទាំងក៏ពំភ្លេចពីការបំបាក់មុខយ៉ាងច្រើនអណែកដែលពួកខ្មែរក្រហមប្រមូលទម្លាក់មកឲ្យខ្ញុំរងទទួលដែរដោយចាប់ផ្ដើមពីអៀងសារីទៅប៉ុន្តែខ្ញុំព្រមទទួលយកតង្វាយដែលមិនដឹងខ្លួនជាមុននេះពីពួកឆ្មាំគុករបស់ខ្ញុំយ៉ាងហោចណាស់ជាមួយសេចក្តីសោមនស្សរីករាយដែរបើមិនដូច្នោះទេជាមួយនឹងការដឹងគុណថែមទៀតម្យ៉ាងទៀតវានឹងអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ជាទីបំផុតក្នុងការបដិសេធមិនទទួលយកតង្វាយនេះខ្ញុំបានសើចផលិតផលដ៏មានតម្លៃទាំងនេះដែលគេទិញមកពីទីក្រុងញូវយ៉កនិងបែងចែកជាមួយគ្រួសារខ្ញុំនិងព្រះរាជបរិពារខ្ញុំដោយការត្បិតត្បៀតបំផុតមានតែបុត្ររបស់ខ្ញុំណូរីត្រៀបពងមួយអង្គប៉ុណ្ណោះដែលមិនទទួលរបស់ឆ្ងាញ់ទាំងនេះខ្ញុំបានដឹងថាមកពីមូលហេតុអ្វីយ៉ាងឆាប់រហ័សរៀងរាល់ព្រឹកនិងរាល់យប់ព្រះអង្គណូរីត្រៀបពងបានសម្ដាប់ការផ្សាយជាភាសារុស្ស៊ីព្រះអង្គធ្លាប់សិក្សានៅទីក្រុងមូស្គូនៃវិទ្យុផ្សាយសម្លេងអាមេរិកជានិចព្រះអង្គបានដឹងដូចខ្ញុំដែលតាមដានសម្ដាប់ការផ្សាយជាភាសាអង់គ្លេសបារាំងនិងខ្មែរដែរថាពួកខ្មែរក្រហមបានដកថយពីព្រំដែនដោយលបឿនយឺតៗប៉ុន្តែដោយជាក់លាក់នៅមុខការវាយលុកយ៉ាងខ្លាំងក្លារបស់កងទ័ពវៀតណាមមិនយូរប៉ុន្មានយើងបានដឹងតាមវិសុខរបស់វៀតណាមថារដ្ឋាភិបាលក្រុងហាណូយនឹងចុះហត្ថលេខាលើកតិកាសញ្ញាចងសម្ព័ន្ធភាពផ្នែកយោធាមួយនៅទីក្រុងមូស្គូដែលមានការផ្ដល់ដោយសហភាពសូវៀតមកឲ្យប្រទេសវៀតណាមនៅជំនួយសម្ភារៈសឹកយ៉ាងសម្បើមនិងអនុញ្ញាតឲ្យគេបង្ខំនិងវាយរុញច្រានកងទ័ពដ៏ឆ្នើមរបស់ប៉ុលពតបាននៅរាជត្រៀបពងខ្មែរក្រហមដែលជឿស្លងលើទ្រឹស្ដីកុម្មុយនីសច្បាស់ជាដួលរលំដួលមិនខានវ
វិទ្យុសម្លេងវៀតណាមបានប្រកាសថារដ្ឋាភិបាលរបស់យើងបានផ្ដល់សេចក្តីសង្ឃឹមជាលើកចុងក្រោយមួយចំពោះរបបរបស់លោកប៉ុលពតយើងបានអញ្ជើញរដ្ឋាភិបាលក្រុងភ្នំពេញមកចរចាគ្នាដើម្បីឲ្យមានការវិលត្រឡប់មកវិញនៅសន្តិភាពមិត្តភាពនិងការស្រស់ស្រួលគ្នាក្នុងការគោរពអធិបតេយ្យភាពឯករាជ្យភាពបូរណភាពទឹកដីទៅវិញទៅមករបស់ប្រទេសនីមួយៗក្នុងចំណោមប្រទេសជាបងប្អូននិងក្បែរខាងទាំងពីរប៉ុន្តែវិសុខហាណូយបានប្រាប់ឲ្យដឹងជាមុនថាបើសិនជាសំណើចរចាដ៏សមហេតុផលបំផុតនិងសំណើស្វែងរកដំណោះស្រាយបញ្ហាវៀតណាមខ្មែរនេះត្រូវច្រានចោលដោយរដ្ឋាភិបាលក្រុងភ្នំពេញនោះរបបរបស់លោកប៉ុលពតនិងអៀងសេរីនឹងត្រូវផ្ដួលរំលំយ៉ាងឆាប់រហ័សមិនអាចកែបានប្រជាជនខ្មែរនឹងងើបបះបោឡើងហើយប្រយុទ្ធតស៊ូយ៉ាងដាច់ខាតប្រឆាំងនឹងពួកអ្នកកាន់អំណាចផ្ដាច់ការដែលត្រូវមានទោសចំពោះបទឧក្រិដ្ឋផ្សេងៗដែលពួកគេប្រព្រឹត្តទៅលើប្រជាជនខ្មែរស្លូតត្រង់យ៉ាងច្រើនឥតករណីនេះជាការប្រឡាយពូជសាសន៍ខ្មែរដោយពួកមេដឹកនាំផ្ទាល់របស់ខ្លួននៅទីបំផុតសម្ដីគួរចងចាំបានត្រូវបញ្ចេញដោយក្រុងហាណូយកាលពីមួយឆ្នាំមុនគឺនៅឆ្នាំ1977ក្នុងឱកាសទស្សនកិច្ចជាផ្លូវការក្នុងប្រទេសមួយនៅតំបន់ស្តង់ឌីណាវីគឺតំបន់ភាគខាងជើងអឺរ៉ុបដែលរួមមានប្រទេសដាណឺម៉ាកណ័រវេសស៊ុយអែតហ្វាំងឡង់និងអ៊ីស្លង់រដ្ឋមន្ត្រីទី1របស់វៀតណាមផាំវ៉ាន់ដុងបានស្ថិតនៅស្ងៀមនៅពេលដែលវងអ្នកកាសែតមួយក្រុមបានសួរគាត់ភ្លាមថាតើគាត់មានដឹងពីការប្រឡាយពូជសាសន៍ដែលប្រព្រឹត្តឡើងដោយរបបខ្មែរក្រហមប្រឆាំងនឹងប្រជាជនខ្លួនឯងទេឥឡូវនេះវិទ្យុក្រុងហាណូយបានប្រកាសផ្សាយជាសាធារណៈដោយភាពខ្លាំងក្លានិងសេចក្តីប្រកាសក្នុងចិត្តថាថ្ងៃនៃជ័យជំនះរបស់ប្រជាជនកម្ពុជានឹងមកដល់ក្នុងពេលឆាប់ៗការចាប់ផ្ដើមនៃទីបញ្ចប់របស់ពួកអ្នកកាន់អំណាចផ្ដាច់ការនៅក្រុងភ្នំពេញបានចាប់ផ្ដើមរួចមកហើយបន្ទាប់មកគេបានស្ដាប់លើការផ្សាយពីវិទ្យុថ្មីរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាជាអង្គការដែលដឹកនាំដោយហេងសំរិននិងប៉ែនសុវណ្ណជនកុម្មុយនីស្តខ្មែរស្និទ្ធនឹងវៀតណាមដែលជាអ្នកប្រកាសនៅការចាប់កំណត់រណសិរ្សនេះនិងបង្កើតកងទ័ពប្រជាជនបដិវត្តកម្ពុជាវិទ្យុនេះបានចាប់ផ្ដើមការផ្សាយរបស់ខ្លួនចាប់ពីម៉ោង5ភ្លឺរៀងរាល់ព្រឹកមិនយូរប៉ុន្មានវិទ្យុបានផ្សាយឲ្យដឹងជាសាធារណៈថាកងទ័ពរបស់រណសិរ្សបានកើនឡើងយ៉ាងឆាប់រហ័សហើយបានរំដោះភូមិធំភូមិតូចនិងស្រុកជាច្រើននៃប្រទេសយើងចាប់ពីពេលនេះទៅហើយដោយគេបានដេញកំចាត់មនុស្សរបស់ប៉ុលពតនិងអៀងសារីចេញទាំងអស់ដោយដឹងពីការកកើតរណសិរ្សនរិទ្ធិព្រងបានយាងទៅយាងមកក្នុងសួនច្បារតូចរបស់យើងហាក់ដូចជាមនុស្សទាល់ច្រកម្នាក់ព្រះអង្គបានយាងទៅគង់លើជើងម៉ាមួយទាំងអស់សង្ឃឹមនិងស្ថិតនៅថ្មងអស់រាប់ម៉ោងព្រះអង្គជាអ្នកមានប្រាជ្ញាវៃឆ្លាតគួរសមព្រោះតែយល់ដឹងនៅអ្វីដែលលេចឡើងឲ្យឃើញពីការដួលរលំដែលមិនអាចកែបាននៃមនុស្សជាទីសក្ការៈរបស់ទ្រង់នឹងការដួលរលំនៃអាណាចក្រដែកថែបនិងឈាមដែលត្រូវស្ថិតស្ថេរក្នុងរយៈពេល 1,000 ឆ្នាំដោយខ្មោចរិទ្ធិទី3របស់អាឡឺម៉ង់ហ៊ីតលែរដែររបបរបស់ប៉ុលពតបានស្ថិតស្ថេរមិនគង់4ឆ្នាំផងទេគឺតែជាងសាធារណរដ្ឋខ្មែរមួយឆ្នាំក្រោយមកនរិទ្ធិព្រងបានធ្វើការបំភ្លឺជាពិសេសមួយគួរឲ្យស្អប់ស្ដីពីការដួលរលំនៃរដ្ឋាភិបាលរបស់ប៉ុលពតប្រាងបានស្រែកនៅមុខអ្នកសិហនុនិយមមួយក្រុមតូចនៅឆ្នាំ1983ថាក
កំហុសរបស់លោកប៉ុលពតគឺក្នុងចំណោមប្រជាជនខ្មែរដែលប្រឆាំងពុករលួយនិងដែលក្បត់5លាននាក់ក៏ទើបទៅបានសម្លាប់2លាននាក់ប៉ុណ្ណោះទេនៅពេលដែលរបបប៉ុលពតកាន់តែលិចលង់ទៅក្នុងបរាជ័យជ្រៅទៅកាលណាកាលនោះគាត់បានកាន់តែថ្វាយចំនួនមកខ្ញុំកាន់តែច្រើនយ៉ាងហោចណាស់ក៏ផ្នែកស្បៀងអាហារដែររបបប្រចាំថ្ងៃរបស់យើងរួមមានសាច់បន្លែស្ករកាហ្វេលាក់នឹងលាក់ដោយមានបន្ថែមនំខ្មែរដែលមានអោជារសដូចជំនាន់សង្គមចាស់គេបានផ្ដល់ឲ្យខ្ញុំនៅនំប៊ីស្គីលេខ1របស់ជប៉ុនប៊ឺរបស់អូស្ត្រាលីកាកាយ៉ាងហូហៀសម្រាប់ក្រយាពេលព្រឹករបស់ខ្ញុំបានទទួលនំប៉័ងវែងវែងដែលនៅក្ដៅនិងស្រួយស្រាប់ជានំប៉័ងដែលធ្វើតាមរបៀបបារាំងតាគឺធ្វើឲ្យអ្នកដុតនំប៉័ងកាលពីដើមរស់ឡើងវិញទេដឹងនិងពងទាជាច្រើនបើសិនជាគ្មានពងមាន់ខ្ញុំនឹកឃើញថាក្នុងបណ្ដាឆ្នាំនៃការធ្លាក់បន់របស់ខ្ញុំក្រុមរបស់ខ្ញុំទាំងអស់ដែលនៅប្រាសាទខេមរិនបានទទួលតែពងទាមួយប៉ុណ្ណោះក្នុងមួយអាទិត្យជាមួយពេញប៉ោះដែលទុំល្អល្អខ្ញុំអាចធ្វើទឹកជ្រលក់បានពី3ក្រឡនិងដំណាប់ពីផ្លែឈើទៀតបន្ថែមពីលើផ្លែចេកដ៏ច្រើននៃចម្ការរបស់ខ្ញុំបានទតឃើញមានផ្លែឈើផ្សេងផ្សេងទៀតនៅលើតុករបស់ខ្ញុំដែលជាផ្លែឈើកម្រមានបំផុតតាំងពីជាជំនះខ្មែរក្រហមនាខែមេសាឆ្នាំ1975ភាពសម្បូរពោពៀននេះហាក់ដូចជាមានឡើងវិញក្នុងចំណោមពួកអ្នកមានឯកសិទ្ធិនៃរបបដែលពេលនេះមានខ្ញុំដែរប៉ុន្តែពុំមែនកើតមានក្នុងចំណោមប្រជាជនយើងជាទីសក្ការៈរបស់អង្គការដែលរងទុក្ខវេទនាដោយការអត់ឃ្លានជាងពេលណាណាទាំងអស់ឡើយនៅក្នុងពិធីជប់លៀងអាហារពេលល្ងាចនាថ្ងៃទី28កញ្ញា1978ម្ចាស់ផ្ទះរបស់ខ្ញុំអៀងសារីមានរឹកពាជាក្រេស៊ីសពិតៗក្រេស៊ីសជាស្ដេចចុងក្រោយនៃនគរលីឌីប្រហែលឆ្នាំ560ដល់546មុនគ្រិស្តសករាជគាត់ជាអធិបតីនៃតុកដល់ប្រណិតរបស់យើងដែលមានកំរាលនិងកន្សែងសក្បោះចានកែវសមស្លាព្រាសុទ្ធតែថ្មីដែលមានម្ហូបអាហារដែលកម្រឃើញយ៉ាងហោហៀជាពិសេសក្តាមស្រែដ៏មានឱជារសរបស់យើងដែលខ្ញុំអត់ដែលបានសោយជាយូរមកហើយនិងផ្លែឈើល្អៗរបស់ប្រទេសយើងដែលខ្ញុំចាត់ចូលក្នុងចំណោមផ្លែឈើល្អៗរបស់ពិភពលោកដែរក្រូចខេត្តពោធិ៍សាត់ទុរេនខេត្តកំពតសាវម៉ាវខេត្តបាត់ដំបងម្នាស់ខេត្តកំពង់ចាមទូតកកទាំងឡាយរបស់ខ្ញុំដែលស្ទើរតែគ្មានអ្វីសោះតាំងពីយូរមកហើយមានផ្ទុកពេញទៅដោយគ្រឿងបរិភោគសុទ្ធតែមានតម្លៃប៉ុន្តែការរលមកមុខរបស់ពួកវៀតណាមបានមានសភាពលឿនរហ័សពេករកតែខ្ញុំឆ្លៀតឱកាសប្រើប្រាស់លៀបទាំងនេះឲ្យបានយូរមិនបានលុះដល់ថ្ងៃទី6មករា1979គឺមុនការដើរចូលក្រុងភ្នំពេញរបស់ពួកវៀតណាមលោកប៉ុលពតបានប្រគល់សេរីភាពមកឲ្យខ្ញុំវិញរួមទាំងប្រញ្ញាតវងខ្ញុំនិងមិត្តចាស់ប៉ែនណុតរបស់ខ្ញុំផងហើយបានបញ្ជូនយើងទៅក្រុងប៉េកាំងតាមជើងយន្តហោះចុងក្រោយរបស់ក្រុមហ៊ុនអាកាសចរចិនរត់ផ្លូវប៉េកាំងភ្នំពេញ
ក្នុងកន្លែងត្រៀមបំរុងរបស់ខ្ញុំមាននៅសល់ផលិតផលដ៏មានតម្លៃទាំងនេះនៅឡើយខ្ញុំបានផ្ដាំផ្ញើឲ្យពួកយោធាពួកឆ្មាំគុករបស់យើងយកចាញ់គ្រឿងហូបចុកពីចង្ក្រានបាយនិងពីទូម្ហូបរបស់យើងឲ្យអស់ដើម្បីប្រើប្រាស់តាមសេចក្តីត្រូវការបើមិនដូច្នោះទេពួកកងទ័ពវៀតណាមនឹងស៊ីផឹកដោយស្រែកឃ្លានគ្មានសល់ដែលនាំឲ្យខាតដល់ពួកកូនចៅរបស់អង្គការថ្ងៃទី7មករា1979គឺជាថ្ងៃបាក់ទ័ពសម្រាប់ពួកខ្មែរក្រហមដែលរត់ទៅប្រមូលផ្ដុំគ្នាក្នុងព្រៃម៉ាគីរបស់គេវិញប្រជាជនយើងនិងប្រទេសយើងដែលរំដោះរួចពីភាពជាកញ្ចះប៉ុលពតនិងអៀងសារីនិងធ្លាក់ខ្លួនពីអកុសលមួយទៅអកុសលមួយទៀតដែលរឹតតែអាក្រក់ជាងមុនទៅទៀតដោយធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ពួកអ្នកធ្វើសញ្ជ័យវៀតណាមនិងពួកអ្នកឈើឈ្មោះឲ្យពួកគេជាពួកកុម្មុយនីស្តខ្មែរខ្ញុំបានមានបន្ទូលពីគេហដ្ឋានថ្មីដែលឲ្យចម្រុងចម្រើនដល់តូចរបស់ខ្ញុំរួចមកហើយសម្រាប់យើងវាពុំមែនជាគុកដែលមានទ្វារបិទជិតជាស្ថាបត្យនោះទេប៉ុន្តែសម្រាប់ខ្ញុំគ្រួសារខ្ញុំនិងព្រះរាជបរិពារខ្ញុំវាជាទ្វារបើកចំហមួយឆ្ពោះទៅរកសេរីភាពទៅវិញ។